iPhone 13អាចនឹងប្រើប្រាស់ពណ៌អេលីអូទូអប់សេវាក៏ខកចេញផ្ញើសារបានដែរមីងខែឃួរគឺជាមនុស្សម្នាក់ដែលពូកែទម្លាយរឿងសម្ងាត់របស់ iPhone ដោយមានលក្ខណៈត្រូវច្រើនជាងអ្នកទម្លាយដទៃទៀតដោយគេមិនដឹងឡើយថាគាត់នេះមាននរណាជាអ្នកផ្ដល់ព័ត៌មានឲ្យនោះទេហើយថ្មីៗនេះគាត់បានធ្វើការព្យាករណ៍ថា iPhone 13នឹងមានបច្ចេកវិទ្យាថ្មីមួយសម្រាប់ទូរស័ព្ទនេះនោះគឺបច្ចេកវិទ្យា